អីយ៉ារឿងកាន់តែធំហើយនៅពេលនេះប៉ាឡេសទីនបាននិយាយថាខ្លួននឹងមិនខ្វល់អំពីរឿងបោះឆ្នោតបាញ់ទេបើកាលណាអ៊ីស្រាអែលនៅតែបំពេញដោយកាលពីថ្ងៃអាទិត្យទី7ខែសីហាឆ្នាំ2022 ដ to, so ោយការបាញ់រុកកែតរបស់ប៉ាឡេស្ទីនមកលើអ៊ីស្រាអែលនិងការបាញ់តបតរបស់អ៊ីស្រាអែលទៅលើប៉ាឡេស្ទីនធ្វើឲ្យជនជាតិប៉ាឡេស្ទីនរហូតដល់ទៅ24នាក់ត្រូវបានស្លាប់នៅជ្រោយកាសាដែលជាកន្លែងយោធាអ៊ីស្រាអែលកំពុងតែដំរង់គោលដៅលើសមាជិកក្រុមជីហាតអ៊ីស្លាមប៉ាឡេស្ទីនយោងតាមក្រសួងសុខាភិបាលប៉ាឡេស្ទីនក្រុមគូបាចំនួន6នាក់និងអ្នកប្រយុទ្ធ PIJ ជាច្រើននាក់រួមទាំងមេដឹកនាំ ជាជាបារីគឺស្ថិតនៅក្នុងចំណោមអ្នកស្លាប់គ្រอบរុកើតនឹងគ្រាប់កំព្លើងក្បាល់ប៉ាឡេស្ទីនប្រមាណជា300គ្រាប់ត្រូវបានបាញ់ស្រោចទៅលើទឹកដីអ៊ីស្រាអែលចាប់តាំងពីថ្ងៃសុកហើយអ៊ីស្រាអែលបាននិយាយថាខ្លួនបានចាប់ផ្ដើមប្រតិបត្តិការនេះដោយសារតែការគំរាមកំហែងពី PIG អំពើហឹង្សាច ong ក្រោយបំផុតនេះគឺមានលក្ខណៈធ្ងន់ធ្ងរបំផុតរវាងអ៊ីស្រាអែលនិងកាសាចាប់តាំងពីចំលោះរយៈពេល11ថ្ងៃក្នុងខែឧសភាឆ្នាំ2021ដែលធ្វើឲ្យប្រជាជនប៉ាឡេស្ទីនជាង200នាក់និងជនជាតិអ៊ីស្រាអែលរាប់សិបនាក់បានស្លាប់យោធាអ៊ីស្រាអែលប្រមានថាប្រតិបត្តិការច ong ក្រោយនេះបានដាក់ឈ្មោះថា Breaking Dawn អាចមានរយៈពេល1សប្តាហ៍ ស <older> រ well <Jean> <subtex> <fredina> <'es> ៊ែន <puis> ប្រមៀនមីស៊ីលបានបន្លឺឡើងក្នុងទីប្រជុំជនអ៊ីស្រាអែលកាលពីថ្ងៃសៅរ៍ទី6ខែសីហាចំពេលមានរបាយការណ៍បញ្ថាំទៀតអំពីការវាយប្រហារតាមអាកាសនៅកាសាក្រសួងសុខាភិបាលរបស់កាសាបានស្ដីបន្ទោសការលុកលុយរបស់អ៊ីស្រាអែលចំពោះការស្លាប់ជនជាតិប៉ាឡេស្ទីននិងការរបួសមនុស្ស203នាក់ទោះបីជាយ៉ាងណាក៏ដោយប៉ុន្តែរដ្ឋមន្ត្រីមកដល់ពេលនេះ អមសដែលជាក្រមសកម្មប្រយុទ្ធរបស់ធមបំផត់នៅក្នុងតំបន់នឹងមានមន ocom វិជាស្រដៀងទៅនឹងក្រមជីហាតអ៊ីស្លាមហាក់បីដូចជាមិនតวนបានបាញ់មីស៊ីលចេញពីគ្លាំងអាវុធរបស់ខ្លួននោះទេចំណែកនៅព្រឹកថ្ងៃច័ន្ទទី8ខែសីហានេះអ៊ីស្រាអែលនិងប៉ាឡេស្ទីនឈានដល់កិច្ចប្រอมព្រៀងបោះជົບបាញ់គ្នា បទឈប់បាញ់គ្នារវាងអ៊ីស្រាអែលនិងក្រុមសកម្មប្រយុទ្ធប៉ាឡេស្ទីនបានចូលជាធរមានហើយបន្ទាប់ពីអំពើហឹង្សារយៈពេល3ថ្ងៃដែលបណ្ដាលឲ្យមនុស្សយ៉ាងតិច43នាក់ត្រូវបានស្លាប់ក្រុមអ្នកសកម្មប្រយុទ្ធជីហាដអ៊ីស្លាមប៉ាឡេស្ទីន PIJ បាននិយាយថាបទឈប់បាញ់នឹងចាប់ផ្ដើមនៅម៉ោង23:30នាទីម៉ោងនៅក្នុងស្រុកបន្ទាប់ពីកិច្ចពិភាក្សាដោយអ្នកសម្របសម្រួលអេហ្ស៊ីប ការិយាល័យនយោបាយរដ្ឋមន្ត្រីអ៊ីស្រាអែលលូជីលាភិតក៏បានបញ្ជាក់អំពីប័ណ្ណឈប់បាននេះដែរការវាយប្រហារចុងក្រោយបំផុតនេះគឺជាអំពើហឹង្សាដ៏ធ្ងន់ធ្ងររវាងអ៊ីស្រាអែលនិងកាសាចាប់តាំងពីចំនួនរយៈពេល11ថ្ងៃក្នុងខែឧសភាឆ្នាំ2021 យោធាអ៊ីស្រាអែលបាននិយាយថាខ្លួនបានចាប់ផ្តើមការវេយប្រហារចុងក្រោយបំផុតលើទីតាំងនានាក្នុងជ្រោយកាសាដើម្បីឆ្លើយតបទៅនឹងការគម្រាមគំហែងពីក្រុមសកម្មប្រយុទ្ធហើយវាបានកាត់ឡើងក្រោយមានភាពតានតឹងរយៈពេលជាច្រើនថ្ងៃបន្ទាប់ពីអ៊ីស្រាអែលចាប់ខ្លួនសមាជិកជាន់ខ្ពស់របស់ PIJ នៅក្នុងតំបន់ West Bank កត់ត្រឹមព្រឹកថ្ងៃអាទិត្យទី7ខែសីហាក្រសួងសុខាភិបាលប៉ាឡេស្ទីនបាននិយាយថាកុមារចំនួន15នាក់ត្រូវបានបញ្ជាក់នៅក្នុងចំណោមអ្នកស្លាប់ចំនួន43នាក់នៅក្នុងអំពើហឹង្សាចុងក្រោយបង្អស់ខណៈជាង300នាក់រងរបួសលោកស៊ីយ៉ាតណាហាឡាមេដឹកនាំក្រុមជីហាដអ៊ីស្លាមប៉ាឡេស្ទីន PIJ បាននិយាយថានឹងបបងចោលបទឈប់បាញ់ជាមួយនឹងអ៊ីស្រាអែល ហើយនឹងបន្តការវាយប្រហារពីដាម៉ុនកាសាប្រសិនបើអាញាធោអ៊ីស្រាអែលបំពេញលក្ខខណ្ឌនៃប័ណ្ណឈប់បាញ់នេះលោកស៊ីយ៉ាតណាហាឡាបាននិយាយប្រាប់ពត៌ទុរទុះយេម៉េនីអល់ម៉ាស៊ីរាថាប្រសិនបើសត្រូវមិនគោរពតាមលក្ខខណ្ឌនៃចលនាតស៊ូប៉ាឡេស្ទីននោះទេយើងនឹងចាប់តុកកិច្ចប្រំព្រៀងប័ណ្ណឈប់បាញ់ដែលតើបតែចូលជាធរមានគឺមិនត្រឹមត្រូវហើយនឹងបន្តការប្រយុទ្ធបន្តទៀតដោយមិនមានការស្ទាក់ស្ទើរនោះឡើយ មេដឹកនាំក្រុមជីហាតអ៊ីស្លាមបានសង្កត់ធ្ងន់ថាកិច្ចព្រមព្រៀងបទឈប់បាញ់ដែលទើបតែសម្រេចបានជាមួយនឹងអ៊ីស្រាអែលគឺពិតប្រាកដហើយរួមបញ្ចូលទាំងកិច្ចសន្យាច្បាស់លាស់ដូចជាការដោះលែងមេបញ្ជាការចលនាប៉ាឡេស្ទីន២រូបចេង២ពន្ធនធាគារដែលជាកិច្ចសន្យាក្រោមអ្នកសម្របសម្រួលអេស៊ីបការដកយោធាពីប្រជាមានិតរបស់នយោបាយរដ្ឋមន្ត្រីអ៊ីស្រាអែល លោកយ៉ៃលីភិតបានបញ្ជាក់កាលពីថ្ងៃអាទិត្យថាបទឈប់បាញ់រវាងអ៊ីស្រាអែលនិងក្រុមជីហាដអ៊ីស្លាមនឹងចូលជាធរមាននៅម៉ោង11:30នាទីយប់ម៉ោងនៅក្នុងស្រុកកាលពីយប់ថ្ងៃអាទិត្យកងកម្លាំងការពារការជាតិអ៊ីស្រាអែល IDF បាននិយាយថាស៊ីរ៉ែនវាយប្រហារតាមអាកាសបានបន្លឺនៅ phía ខាងត្បូងអ៊ីស្រាអែលបន្ទាប់ពីបទឈប់បាញ់ចូលជាធរមាន Gazaet Jerusalem Post ក៏បានរាយការណ៍ដែរថា រោគកែតជាច្រានគ្រាប់ត្រូវបានបាញ់ចំពោះទៅ phía ខាងត្បូងប្រទេសអ៊ីស្រាអែលពលគឺប៉ុមាញាទីប៉ណូបន្ទាប់ពីបាត់ឈប់បាញ់ជាមួយក្រុមជីហាដអ៊ីស្លាមប៉ាឡេស្ទីនចូលជាថ្មី